ហើយបានទិញរទេះទិញអីឲ្យក្មួយអញ្ចឹងណាបានអូយអរគុណសប្បាយចង់បានរទេះហ៎ចាគ្រាន់តែឮថាទិញរទេះសម្រាប់ចល័តអីសប្បាយចិត្តហ្មងបាទកុំឲ្យពិបាកលោតជើងមកចាងចេះទៀតណាដឹកអញ្ចេះអ្នកមិនដឹងថាបងចំណាក់ស្រុកមកធ្វើការនៅស្រុកគេហ្នឹងគេគិតថាបងដឹកឆ្កែដើរលក់ហ្នឹងសប្បាយចិត្តទេបានឃើញរបស់របរហូបចុកច្រើនអញ្ចឹងភើបហ្មងហ៎ដែលកូនដែរគិតថាមានពេលនឹងអត់អត់ដែរគិតទេណាកូនហើយកូនបងប្អូនហើយខ្ញុំនៅតែសូររឿងជើងរបស់គាត់ហ្នឹងអូកូនហើយដែលបានជួយខ្ញុំខ្ញុំស្មានពីបាត់ទឹកដល់ថ្ងៃនេះទៅបងអើយអូយបងប្អូនខ្ញុំទប់ទឹកភ្នែកអត់ជាប់កូនពិការហើយតាមពិតម្ដាយក៏ពិការដែរណាបងប្អូនដៃនេះពិការម្រាមដៃហើយដៃខាងនេះប្រេកពីរទៀតហើយប្រឹងណាស់រាល់ថ្ងៃបាញ់ថ្នាំស្វាយចន្ទីគុណណាបងអើយមិនមែនថាវិការខ្ញុំទេថាវិការសពរស់ជនទេបងគ្នាខ្ញុំអាយុច្រើនមែនប៉ុន្តែខ្ញុំអត់ដែរមានរឿងទឹកដកដូចស្រឡាយឡើយនេះបងអើយបាទខ្ញុំអរគុណណាបងអើយខ្ញុំហើយកុំបាក់ទឹកចិត្តអត់មានអ្នកណាម្នាក់បោះបង់ក្មួយចោលទេលឺឯងដូចជាស្ដាយឥឡូវនេះបងប្អូនសពរស់ជនជួយក្មួយហើយមានទាំងខាងសង្គមគិច្ចគាត់បានឃើញក្មួយភ្លាមតាក់ទងមកពុកម៉ែក្មួយផ្លែតលឺឯងអញ្ចឹងអត់មានអ្នកណាម្នាក់រើសអើងជនពិការទេលឺឯងកូនអញ្ចឹងត្រូវប្រឹងប្រែងសម្រាប់ជីវិតមួយនេះអត់មានអ្នកណាស្រួលជាងអ្នកណាទេជំរាបសួរបងស្រីជំរាបសួរក្មួយអេហើយមានកងានមានឆ្កែមានអីនៅលើរមោចនេះហើយដឹកទៅណាវិញអូទៅខាងស្រុកកណើតបងវិញចាចាបងហាថ្ងៃខ្ញុំជួបនៅចកាបងបាញ់ឆ្នាំស្វាយចន្ទីឲ្យគេចាចាបងហើយចុះមិនបានថ្ងៃហ្នឹងបងទៅស្រុកអត់មានកាងារធ្វើអញ្ចឹងរើទៅស្រុកវិញចាចាអូមកក្មួយប្រុសចុះមកមើលកុនអូបងនរគ្នានេះមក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 នេះមកហើយចុះណាសម្រាប់ច្រត់នៅលើអតេះនោះហូបបាយនៅនៅអត់ទាន់បានញ៉ាំបាយទេចឹងបាទបងប្អូនអស់គ្នាក្មួយប្រុសចាបដែលខ្ញុំបានទៅជួបក្មួយនៅចកាស្វាយចន្ទីរបស់គេដែលម្ដាយឪពុករបស់គាត់ស៊ីឈ្នួលបាញ់ឆ្នាំស្វាយចន្ទីឲ្យម្ចាស់ចកាតាមពិតគាត់ក៏អ្នកកំពង់ធំដែរប៉ុន្តែវាយាវនឹងស្រុកអីគេស្រុកកំពង់ស្វាយអូបាទគាត់អ្នកកំពង់ស្វាយតែគាត់មកស៊ីឈ្នួលបាញ់ឆ្នាំស្វាយចន្ទីនឹងនៅខាងស្រុកសដានបាទខាងខេត្តកំពង់ធំហើយដល់ពេលថ្ងៃនេះបងប្អូនខ្ញុំនាំយកកញ្ចប់ថវិការបស់បងប្អូនសប្បុរសជនតាមរយៈរំដួល TV នឹងមកជូនដល់ក្មួយប្រុសដោយសារតែឃើញគ្រួសារមានការខ្វះខាតដើម្បីឲ្យផ្គត់ផ្គង់គ្រួសារផងហើយបានទិញរទេះទិញអីឲ្យក្មួយចឹងណាបានអូយអរគុណសប្បាយចង់បានរទេះហ៎ចាងគាត់តែឮថាទិញរទេះសម្រាប់ចល័តអីសប្បាយចិត្តហ្មងបាទកុំឲ្យពិបាកលោតជើងមកចាងចេះទៀតណាបានតែចល័តចិត្តចិត្តទេបងប្អូនលោតជើងមកចាហៀងដូចថាត្រឹមចូលផ្ទះចេញក្រៅផ្ទះអីនឹងល្បាក់ត្រឹមចង្ងាយ100 200ម៉ែត្រអីទេបើថាធ្វើដំណើរតាមផ្លូវ2 3គីឡូដីទៅទិញនំទិញអីរាល់ដងត្រូវប្រើអាគៀបជាមួយក្លៀកនេះណាកាន់ថាបើកាលណាលោតចិត្តចិត្តលោតអញ្ចឹងស្រួលជាងអត់រោផងអត់ស្រួលទេបាទនេះវាឈឺអូវាឈឺអាខាងនេះបងប្អូនពាក្យថាស្រួលជាងមិនមែនបានន័យថាបងប្អូនពីការខ្ញុំនិយាយថាគាត់ស្រួលទេតែចង់និយាយថាកលោដាក់អាគៀបក្លៀកនឹងគាត់ឈឺក្លៀកឈឺអីអញ្ចឹងហើយដល់ពេលចិត្តទៅគាត់លោតចេះវាស្រួលជាងប៉ុន្តែដល់ពេលសួរទៅឮថាឈឺអានេះចុះបើក្មួយថាលោតអញ្ចឹងឈឺមិនគោមិនប្រើអាគៀបក្លៀកនោះហ្មងទៅចិត្តអូដល់ពេលចិត្តអញ្ចឹងខ្ជិលយកអាដៃសម្រាប់ត្រយើងលោតចឹងហ្មងទៅបាទកូនណាកូនបងប្អូនមើលចុះនេះហើយគឺជីវិតពិតអ្នកស្រែចំការដែលគាត់ដូចថាចល័តទីតាំងស្រុកភូមិបើយើងនិយាយថាចំណាក់ស្រុកពាកចំណាក់ស្រុកហ្នឹងមិនមែនបានន័យថាចេញទៅធ្វើការនៅក្រៅប្រទេសណាបងប្អូនចំណាក់ពីស្រុកកំណើតរបស់គាត់មកស្រុកផ្សេងដើម្បីធ្វើការហើយដូចជាក់ស្ដែងពេលដែលគាត់មកធ្វើការនៅស្រុកផ្សេងអញ្ចឹងទៅគាត់ដាក់មកតាំងពីឆ្កែដាក់មកតាំងពីកងានដាក់មកតាំងពីដូចថាឆ្នាំងដាំបាយចានឆ្នាំងរបស់គាត់មកហើយមានទាំងនេះបលែស្អំអីចឹងទៅដល់ពេលអស់ការងារម្សាចឹងទៅត្រឡប់ទៅផ្ទះម្សាមែនទេបងស្រីបាទត្រឡប់ទៅម្សាឬទៅម្សាចឹងទៅដល់ពេល3 4ខែក្រោយពេលដែលមានការងារធ្វើគេហៅមកធ្វើទៀតដឹកមកលមោកនឹងមកទៀតទៅបាទមកសងំធ្វើការ3 4ខែចឹងទៅសំលួយសំកាក់អីចឹងទៅក៏ត្រឡប់ទៅផ្ទះម្ដងចឹងទៅបងប្អូនហើយមើលដាក់គ្នាអញ្ចឹងនោះនៅកលៀតម៉ូតូនោះបងប្អូនហើយមេប្រមាណឈ្មោលប្រមាណនេះមេ
អូដឹកអញ្ចេះអ្នកមិនដឹងថាបងចំណាក់ស្រុកមកធ្វើការនៅស្រុកគេហ្នឹងគេគិតថាបងដឹកឆ្កែដើរលក់ហ្នឹងអីអីចេះចេះសង្ងំអត់ផ្អើលណាអូធ្លាប់ជិះអញ្ចឹងហ្មងបងហើយបងបាទដឹកទៅដឹកមកអញ្ចឹងរហូតទៅហើយកូនប្រុសម្នាក់នេះដាក់លើលំមកទៅដែរអញ្ចឹងទៅអត់ទេបងប្អូនខ្ញុំសរសើរបងប្រុសបងស្រីត្រង់ថាអញ្ចេះគាត់ជីវភាពខ្វះខាតមិនពិតដូចអ្វីដែលបងប្អូនបានឃើញទស្សនវិជ្ជាស្ដែងជីវភាពរបស់គាត់ហើយតែគាត់អត់បោះបង់អត់បោះបង់កូនប្រុសម្នាក់ដែលពិការនេះចោលទេហើយបងប្អូននេះបងប្អូនឃើញហ៎ដល់ឡើងផុតហ្មងបន្ទាប់ពីខ្ញុំបានផ្សាយក្មួយប្រុសទៅខាងបងបងខាងសង្គមគិច្ចក៏គាត់តាក់ទងដែរបាទគាត់មានចុចទៅបងនៅណ៎គាត់តាក់ទងទៅបងស្រីដើម្បីគាត់ចង់គិតគូសម្រួលឲ្យក្មួយប្រុសស្រួលចល័តណាបានដោយសារតែគាត់ពិការនេះមិនមែនត្រឹមផ្លូវឬក៏ត្រឹមក្បាលជង្គង់នេះគឺដល់នេះបងប្អូនខ្វៀលឡើងដល់នេះហ្មងណាលក្ខណៈខ្វៀលឡើងដល់ផ្នែកខាងលើកន្លែងកលៀននឹងហ្មងណាបាទមើលក្មួយបែរមុខមកខាងនេះមើលឡើងដល់កលៀននេះបងប្អូននេះឡើងអស់ហ្មងណាចេះបើនិយាយទៅមកអស់កាត់ដល់កលៀននឹងហ្មងអញ្ចឹងខ្ញុំមិនទាន់ដឹងថាខាងផ្នែកជំនាញគាត់នឹងអាចជួយសម្រួលបានយ៉ាងណាទេប៉ុន្តែខាងបងបងជំនាញខាងសង្គមគិច្ចគាត់បានតាក់ទងមកខ្ញុំក៏ផ្ដល់លេខទូរស័ព្ទបងប្រុសបងស្រីដែលជាម្ដាយឪពុករបស់ក្មួយទៅខាងសង្គមគិច្ចហើយគាត់បានតាក់ទងទៅរួចហើយបងណាបានហើយក្នុងការជួយសម្រួលរបស់ខាងបងបងជំនាញសង្គមគិច្ចគាត់នឹងជួយសម្រួលយ៉ាងណាចាំមើលបន្តទៀតបងប្អូនកៃឡូថាគាត់អាចមានជើងសបនិមិត្តដាក់ទៅភ្ជាប់បានឬក៏មិនអីចឹងណាគាត់សួរថាកពុះប៉ុណ្ណាខ្ញុំថាបែបមួយទៅ1ម៉ែត្រកន្លះដឹងបងឯងដាក់ចេះទៅបងឯងដាក់1ម៉ែត្រកន្លះទៅព្រោះវានៅថោកអូបាទអញ្ចឹងបានន័យថាខាងជំនាញសង្គមគិច្ចគាត់កំពុងជួយសម្រួលឲ្យអូបាទអត់អីទេក្មួយណាប៉ុន្តែពូមកពេលនេះដូចបានជម្រាបជូននាំយកគ្រឿងហូបចុកហើយក៏ចាប់ថាវិការរបស់សពរស់ជនដែលចង់ជួយក្មួយមកបកគលឲ្យឪពុកម្ដាយរបស់ក្មួយណាហើយយ៉ាងណាយ៉ាងណីអាចឲ្យឪពុកម្ដាយរបស់ក្មួយជួយលៃលកទិញរទេះឬក៏ទិញអីសម្រាប់ក្មួយចល័តបានអញ្ចឹងណាបងចង់បានតេសណាបងប្អូនហើយបងប្អូនប្រកាសជាឆ្ងល់ថាចុះភ័ក្របើភ័ក្រត្រាមិនគោមិនទិញឲ្យហ្មងទៅដោយសារខ្ញុំជាប់ការងារបាត់ឲ្យចេញទៅបន្តទៀតបងប្អូនហើយបន្តអញ្ចឹងហើយខ្ញុំជឿជាក់ថាឪពុកម្ដាយរបស់គាត់អាចចាត់ចែងបានហើយហើយសង្ឃឹមថាបានតេសឲ្យក្មួយណាចាមិនបកគលលុយឲ្យស្ងាត់ឈឹងព្រោះរំដួល TV ខុសគេអត់ម៉េចបើជួយអ្នកណាហើយតែរយៈពេល2-3ខែក្រោយចុះទៅមើលហើយហើយបើថាចុះទៅមើលមិនសូវឲ្យដឹងមុនទេបាទចុះទៅមើលជាក់ស្ដែងធ្វើមែនអត់បានបើថាជំនួយជួយធ្វើផ្ទះតើធ្វើផ្ទះមែនអត់បើថាជួយឲ្យដូចថាទិញអាទេសទិញអីហ្នឹងតើទិញមែនអត់ប្រយ័ត្នតើអត់បានទិញហើយចេះតែយកលុយអីខ្ញុំមិនមែនបន្ទោសទេណាចេះតែយកទៅប្រើប្រាស់ឲ្យណាខុសទិសដៅអានោះបងទទួលខុសត្រូវខ្លួនឯងណាបាទព្រោះថាខាងរំដួល TV ធ្វើអីចូលចិត្តអាប់ដេតបាទអាប់ដេតមើលហើយអ្វីក៏ដោយបងប្អូនសប្បុរសជនគាត់ជួយគាត់ចង់ជួយទៅដល់បងប្អូនណាដែលចេះប្រឹងប្រែងចេះតស៊ូដូចបងរាល់ថ្ងៃអញ្ចឹងបងជីវភាពខ្វះខាតមែនប៉ុន្តែបងតស៊ូបងប្រឹងប្រែងធ្វើការឲ្យគេស៊ីឈ្នួលទោះបាញ់ឆ្នាំក៏ដោយលះមេឃស្វាយចន្ទីក៏ដោយបងនៅតែរស់នៅជួបជុំក្រុមគ្រួសារបាទទោះមិនក៏ដោយអត់បោះបង់កូនចោលហើយបងនៅតែប្រឹងអញ្ចឹងណាមិនមែនបាក់ផ្សំផ្ដួលរមួលផ្សំក្រិចខ្លួនខ្វះខាតហើយចេះតែដេកទាំងថាឲ្យក្រណាស់ខ្វះណាស់ហើយអត់ប្រឹងខ្លួនឯងផងហ្នឹងហើយអ្នកណាគេទៅជួយយើងរហូតអញ្ចឹងណាបាទសបាយចិត្តទេបានឃើញរបស់របរហូបចុកច្រើនអញ្ចឹងបាទភើបហ្មងហ៎ដែលកូនដែលគិតថាមានពេលហ្នឹងអត់អត់ដែរគិតទេណាកូនហើយកូនបងប្អូនហើយខ្ញុំនៅតែសូររឿងជើងរបស់គាត់ហ្នឹងមិនបន្ទោសបងប្រុសបងស្រីទេព្រោះពេលនេះមិនមែនជាពេលដែលត្រូវបន្ទោសទេអញ្ចឹងណាប៉ុន្តែបើកាលក្មួយរបួសភ្លាមៗយកទៅពេទ្យភ្លាមហ្នឹងមិនអត់ដល់កាត់ជើងអញ្ចឹងទេបាទតែដោយសារតែធ្វើមិនទី1កត្តាជីវភាពទី2តាក់ទងទៅនឹងកត្តាយល់ដឹងដែលធ្វើឲ្យកូនប្រុសបានបាត់ជើងមួយចំហៀងទៅហើយតែបងត្រូវតែទទួលយកមិនអីទេបងណាហើយក្មួយប្រុសកុំបាក់ទឹកចិត្តលឿនឯងកូនអត់មានអ្នកណាម្នាក់បោះបង់កូនចោលទេគេនៅតែស្រឡាញ់កូនណាអញ្ចឹងនៅក្នុងពេលនេះដោយផ្ទាល់ដោយសារតែខ្ញុំបានបង្ហោះវីដេអូទៅហើយដែលថ្ងៃមុនខ្ញុំទៅជួបបងក៏បានជួលនៅជំនួយកាកបាទក្រហមកម្ពុជានិងកិច្ចថវិការបស់កាកបាទក្រហមកម្ពុជារួចហើយមែនទេបងប៉ុន្តែពេលនេះបងប្អូនសប្បុរសជនគាត់សូមជួយបងបន្ថែម
របស់របរហូបចុកនេះគឺបោះបងប្រុសលៀងគឹមឆាយនៅសហរដ្ឋអាមេរិកដែលគាត់ជួយអង្គបង100គីឡូមានមីមួយកេះមានសាប៊ូបោកខោអាវសាប៊ូដុសខ្លួនសាប៊ូលាងចានសាប៊ូកក់សក់អីក៏ដូចជាត្រីខបាទមានប្រេងឆាមានទឹកដោះគោឆៅមានអីនេះគឺបោះបងប្រុសលៀងគឹមឆាយនៅសហរដ្ឋអាមេរិកហើយនឹងថវិការបស់បងលៀងគឹមឆាយដូចគ្នាដែរ200ដុល្លារគាត់ជូនបងបាទនៅទៀតបងអូយនៅទៀតបងនៅទៀតអត់តន់អស់ហើយបងបាទនឹងបោះបងប្រុសលៀងគឹមឆាយហើយ200,000នេះបោះបងស្រីម៉ុងសធាបាទកូនបោះអ្នកអញ្ញាមរតិហើយមានកញ្ចប់ថវិកាមកដុំទៀតបងគឺចំនួន1072ដុល្លារ1072ដុល្លារនេះគឺបោះបងប្អូនសប្បុរសជនតាមរយៈរំដួល TV បងណាបាទនេះ2 4 6 8 10 1072ដុល្លារខ្ញុំសូមជូនជាលុយខ្មែរចំនួន300,000រៀលអញ្ចឹង1072ដុល្លារនេះគឺបោះបងប្អូនសប្បុរសជនតាមរយៈរំដួល TV ណាបងណាចាបងអូកូនណាដែលបានជួយខ្ញុំខ្ញុំស្មានទីបាត់ទៅដល់ថ្ងៃនេះទេបងអើយអូយបងប្អូនខ្ញុំទុកទឹកភ្នែកអត់ជាប់ខ្ញុំហើយខំមកលេសឡាឲ្យគាត់យកមកអស់ចិត្តទៅព្រោះខ្ញុំខាត់ក៏មិនកើតដែរទុកឲ្យគាត់ធូរទ្រូងគាត់កូនពិការឲ្យតាមពិតម្ដាយក៏ពិការដែរណាបងប្អូនដៃនេះពិការម្រាមដៃហើយដៃខាងនេះប្រែកពីទៀតហើយប្រឹងណាស់រាល់ថ្ងៃបាញ់ថ្នាំស្វាយចន្ទីខំដោះតែមានចន្ទីគេដល់ឡើងគ្រប់ក្លែងគ្រប់ជ្រុងជ្រោយឲ្យទីណាត់រួតទៅណាឯងដល់ពេលនេះខ្ញុំអត់ទៅវិញអត់មានការងារធ្វើទេបងអើយខ្ញុំថាគេទៅឲ្យទៅពេញដល់ពេលនេះតែប្រាប់គេថាខ្ញុំចេញមកព្រឹកនេះគេថាគេអត់យល់ទេខ្ញុំអើយដឹងតែណាទេបងអត់អីទេឥឡូវបងបងត្រឡប់ទៅស្រុកកណោតរបស់បងវិញហើយដែលរស់នៅជាមួយម្ដាយនឹងបងទៅនៅមួយម្ដាយចុះបងណាហើយធ្វើស្រែធ្វើចការសិនទៅចាំពេលណាដែលគេមានការងារឲ្យបងធ្វើចាំបងចេញទៅធ្វើការងារទៀតណាធម្មតាកាលណាអស់ការងារធ្វើយើងមិនអាចនៅរាំរែងដែលអត់ការងារធ្វើទេណាបងណាអញ្ចឹងយើងទៅធ្វើស្រែធ្វើចការដែរលើបងបាទអរគុណណាខ្ញុំទុកទឹកភ្នែកអត់ជាប់ទេហើយក្មួយប្រុសចាំម្ដាយពុកទិញអតេះឲ្យកូនលឿអញ្ចឹងថាវិការទាំងអស់នេះបងជួយមិនខ្មិចលៃលើកចាត់ចែងសម្រាប់សេដ្ឋកិច្ចគ្រួសារបងទៅហើយមានប្រមាណបងជួយទៅទិញអតេះឲ្យក្មួយអតេះមិនថ្លៃទេបងណាខ្លាំងណាស់លបាក់ត្រឹមតែ100ជាងទៅ200ដុល្លារអីទិញបានហើយណាបងណាតែបើថាចង់ទិញអាម៉ូតូអាគុយអីនោះលបាក់ត្រឹម 3-400 អីក៏ទិញបានដែរណាបងណាអញ្ចឹងបងជួយចាត់ចែងផងព្រោះថាវិការនេះខ្ញុំជឿជាក់ថាអាចនៅក្នុងការចាត់ចែងជីវភាពគ្រួសារបងបានធូរមួយរយៈធំណាបងណាអរគុណណាអរគុណណាបងអើយមិនមែនថាវិការខ្ញុំទេថាវិការសប្បុរសជនទេបងគ្នាណាបងខ្ញុំអត់ស្គាល់ជូតប៉ោទេខ្ញុំអាយុខ្ញុំអាយុច្រើនមានប៉ុន្តែខ្ញុំអត់ដែលមានរឿងដល់ដូចស្រឡាយឡើយនេះបងអើយបាទខ្ញុំអរគុណណាបងអើយខ្ញុំបាទខ្ញុំមកវិញផងឲ្យផងខ្ញុំស្មានតិចអត់អីទេតែបងដឹងហ្នឹង100ដុល្លារស្មើប៉ុន្មាន400,000បងបាទ400,000នៅមានកតុយខ្លះទៀតណាបងណាអញ្ចឹងចាត់ចែងតាមការគួរក្មួយប្រុសមានអីចង់និយាយមិញកូននិយាយមកតាអរគុណបងអត់បាច់អរគុណពូទេបងប្អូនសប្បុរសជនអ្នកជួយក្មួយលឿបាទហើយប្រឹងប្រែងថែសុខភាពកូនណាបាទហើយមួយទៀតបើកូនចង់រៀនចំណេះចំណាញអីរៀនចំណេះចំណាញក៏បានដែរបាទបានរៀនដូចថាកម្រិតចំណេះដឹងទូទៅអាចរៀនជំនាញចំមន់ចំទាឬក៏អីជាចំណេះចំណាញវិជ្ជាជីវៈទៅកូនណាហើយកុំបាក់ទឹកចិត្តអត់មានអ្នកណាម្នាក់បោះបង់ក្មួយចោលទេលឿដូចជាក់ស្ដែងឥឡូវនេះបងប្អូនសប្បុរសជនជួយក្មួយហើយមានទាំងខាងសង្គមគិច្ចគាត់បានឃើញក្មួយភ្លាមតាក់ទងមកពុកម៉ែក្មួយផ្លែតលឿអញ្ចឹងអត់មានអ្នកណាម្នាក់រើសអើងជនពិការទេលឿកូនអញ្ចឹងត្រូវប្រឹងប្រែងសម្រាប់ជីវិតមួយនេះអត់មានអ្នកណាស្រួលជាងអ្នកណាទេជីវិតតែងតែមានផលលំបាករៀងរៀងខ្លួនសំខាន់យើងត្រូវជំនះនៅក្នុងការរស់នៅប្រចាំថ្ងៃលើជូនពរក្មួយសុខសប្បាយកូនណាបាទហើយបាទអរគុណអរគុណដល់បងប្អូនសប្បុរសជនតាមរយៈរំដួល TV បាញ់មិញខ្ញុំបានជម្រាបជូនអូផ្លិចទឹកសុទ្ធមួយកេះហើយនឹងទឹកភេសជ្ជៈមួយកេះនេះហើយនៅមានសាប៊ូលាងចានមួយដបតូចមិញនេះបងម្ចាស់ហាង Visa 2005នៅចិត្តផ្លូវ
ចូលប្រាសាទសំបូរព្រៃគុកនេះគាត់ជូនបងបាទប៉ុន្តែក្រៅពីនឹងបងប្រុសលៀងគឹមឆាយជាមួយថវិកា200ដុល្លារហ្នឹងហើយបងស្រីមុងសធា20ម៉ឺនរៀលហើយ1072ដុល្លាររបស់បងប្អូនសប្បុរសជនតាមរយៈរំដួល TV ខ្ញុំសូមគោរពអរគុណដល់បងប្អូនសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសដែលបានជួយទៅដល់ក្រុមគ្រួសាររបស់ក្មួយប្រុសដោយផ្ទាល់តែម្ដងហើយឃើញទស្សនវិជ្ជាដោយផ្ទាល់ខ្ញុំមិនបាច់រៃរ៉ាប់រៀបរាប់ក៏បងប្អូនដឹងថាគាត់រំភើបយ៉ាងណាដែលថាអត់ដែលបានកាន់ថវិកាចំនួនប៉ុណ្ណេះទេដែលគាត់ប្រាប់ខ្ញុំបងប្អូនអរគ្នាតែមិនអីទេបងណានេះគឺជាវប្បធម៌នៃការចែកម្លែកយើងចេះស្រឡាញ់គ្នាបាទខ្មែរជួយខ្មែរណាបងណាសង្ឃឹមថាបងនឹងថែទាំសុខភាពដើម្បីឲ្យក្រុមគ្រួសាររបស់បងអាចល្អប្រសើរទៅថ្ងៃមុខហើយប្រឹងប្រែងនៅខ្លួនឯងបងណាគេអត់អាចជួយយើងបានរហូតទេបានអរគុណដល់បងប្អូនសប្បុរសជនជូនពរបងប្អូនទទួលបានចំណែកបុណ្យរៀងរៀងខ្លួនខណៈនេះខ្ញុំបាទភក្ត្រារួមជាមួយនឹងបងប្រុសបងស្រីហើយនឹងក្មួយប្រុសសូមអរគុណសូមជម្រាបលា